ថតគេថតគេកុំថតកុំថតកុំថតថត មកនៅបន្ទប់តែពីរនាក់យ៉ាងពួកឯងមិននាំមកខ្ញុំចូលថា ខ្ញុំសួរគេហើយគេថាបន្ទប់404ហ្នឹងហើយចឹងហើយគឺចូលទៅហ្មងដោយសារទ្វារក៏អត់បានបិទដែរ ជួយ ពួកគ្រឿន ថតគេថតគេកុំថតកុំថតកុំថតថតកុំថតអូថត មិនយ៉ាង ម៉េច មិនមកនៅបន្ទប់តែពីរនាក់យ៉ាងពួកឯងមិននាំមកខ្ញុំចូលថាគេយ៉ាង ពីរនាក់មិនមួយ ពីរនាក់ម៉េច 3នាក់4នាក់នេះអំនេះ ស្មានតែពូក្រិនហើយនឹងម៉ាអ៊ីតនៅបន្ទប់មួយគ្នាមានណាគាត់កំពុងតែថតរឿងតើ អន គាត់ថាម៉េច អត់មិនមិនមិន អ្នកណាមិនភ័យបើឃើញម៉ាក់ហើយនឹងពូក្រិនចូលបន្ទប់តែពីរនាក់មានណាគាត់ថតមនុស្សឡើងមកកណនេះអះ អោខោបាយលើ ទៅទៅបាយបាយចឹងទៅ បន្ទាប់ពីម៉ាក់ហើយនឹងពូក្រិនថតហើយរួចរាល់ពូក្រិនក៏នាំមកញ៉ាំបាយនៅ Blue Sky Rooftop នៅក្នុងសណ្ឋាគារ Backwork អូយបងប្អូនទាំងអស់គ្នាឯងមិនមែនទៀបអីណាតិចថាទៀបអត់ទៀបទេខ្ពស់ជាងយន្តហោះទៀតហ៎នៅក្នុងសណ្ឋាគារ Backwork ហ្នឹងណាគ្រាន់តែយើងដើរចូលទៅមានអារម្មណ៍ថាស្រស់ស្រាយហើយផាសុខភាពតែម្ដងសូម្បីតែបុគ្គលិកចុងភៅអីណាគូគាត់រុះរាយរាក់ទាក់ដាក់ភ្ញៀវមែនតើសំខាន់គឺទេសភាពនៅខាងក្រៅហើយដែលយើងញ៉ាំអាហារនៅ Blue Sky Rooftop ណាគឺយើងមើលពីលើទៅគឺយើងឃើញក្រុងប៉ោយប៉ែតទាំងមូលតែម្ដងហើយនិយាយពីថាទេសភាពវិញឯងមើលដាច់កសែភ្នែកចូលឲ្យអារម្មណ៍យើងស្រស់ស្រាយមួយបែបដែរតើហើយកាត់ stress បានច្រើនទៀតឥឡូវនេះគឺបងបងបុគ្គលិកគឺគាត់លើកម្ហូបមកហើយបើម្ហូបវិញគឺតំនងតំនងខ្លាំងមែនតែតែម្ដងអ្វីដែលសំខាន់គឺអនាម័យនឹងឯងបងប្អូនបើនិយាយពីមុខម្ហូបនីមួយនីមួយវិញណាមើលមកគឺតាក់ទាញហើយគួរឲ្យចង់ញ៉ាំមែនតែនឃើញអញ្ចឹងហើយខ្ញុំទាំង3នាក់នេះគឺទ្រាំមិនបានទេដោយសារតែមុខម្ហូបនីមួយនីមួយគឺឈ្ងុយមែនតែនហើយនេះគឺជាមុខម្ហូបនីមួយនីមួយណាបងប្អូនទាំងអស់គ្នា ចឹងខ្ញុំទាំង3នាក់មាត់ញាប់ដូចម៉ាស៊ីនដេញចាតែយើងដាក់មួយម៉ាត់ចូលទៅក្នុងមាត់ណាមានអារម្មណ៍ថាម្ហូបនៅសណ្ឋាគារ Backwork គឺឆ្ងាញ់មែនតើពេលដែលយើងញ៉ាំទៅមានអារម្មណ៍ថាដុតជាប់មាត់ហ្មងញ៉ាំហើយចង់ញ៉ាំទៀតដោយសារតែមុខម្ហូបគាត់នីមួយនីមួយគឺសិតតែឆ្ងាញ់សឹងតែគ្រប់មុខហើយពេលដែលយើងមកជុំគ្នាបែបទ្រីងទ្រីងអីចឹងណាទ្រីងបដាហើយយើងមើល view ក្រុងប៉ោយប៉ែតបដាអែមមែនតែនតែម្ដងសិនមកបងទាំងអស់គ្នាមកសណ្ឋាគារ Backwork គឺអត់ខកបំណងទេដឹងតែពេញចិត្ត100%ហើយទាំងសេវាកម្មបុគ្គលិករុះរាយរាក់ទាក់អាហារនិងកន្លែងគេងសម្រាប់ខ្ញុំគឺឲ្យ10លើ10សណ្ឋាគារ Backwork។